ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំសូមធ្វើការ review និងធ្វើការ unboxing នៅលើ model ថ្មីរបស់ Huawei Nova 5T ហ្នឹងហើយចង់ដឹងថា model Huawei Nova 5T មានចំណុចសំខាន់អ្វីខ្លះសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទអូខេឥឡូវយើងនិយាយអំពីរូបរាងរបស់វាឃើញថាស្អាតមែនទែនជាមួយនឹងខ្នងរបស់វាការដោយកញ្ចក់ភ្លឺរលោងចាំងតែម្ដងជាមួយនឹងកាមេរ៉ាចំនួន4គ្រាប់និងផ្លាស់ចំនួន1គ្រាប់ចំណែកខាងមុខបំពាក់ដោយអេក្រង់ស៊េរីថ្មី High View Display ជាមួយនឹងកាមេរ៉ាទម្លុះអេក្រង់ចំនួន1គ្រាប់ខាងក្រោមមាន speaker និងរុន USB ប្រភេទ Type C និងរុន microphone មួយផងដែរមិនតែប៉ុណ្ណោះវាមានខ្សែចាប់សេវាមួយដែលមានឈ្មោះថាគ្រាប់និងផ្នែកខាងលើរបស់វាមាន sensor ចំនួន1គ្រាប់ដែលគេឲ្យឈ្មោះថា infrared sensor ជាមួយនឹងរុន microphone មួយហើយនៅខាងស្ដាំដៃវិញមាន fingerprint ភ្ជាប់ជាមួយនឹងប៊ូតុង power ចំនួនមួយដែល Huawei ពុំមានពីមុនមកនិងប៊ូតុង volume ចំណែកខាងឆ្វេងមានរុនចាក់ SIM អាចដាក់ SIM បានចំនួន2ប៉ុន្តែគួរសោកស្ដាយយើងមិនអាចដាក់ memory បន្ថែមបានទេ Huawei Nova 5T មានអេក្រង់ទំហំ 6.26 inch Full HD+ ដែលមានកម្រិតបង្ហាញ Full View Display 2340 pixel គុណនឹង1080 pixel ជាមួយនឹងកម្រិតដង់ស៊ីតេ412 ppi Huawei Nova 5T មានកាមេរ៉ាមុខចំនួន1គ្រាប់ដែលទម្លុះអេក្រង់ដែលមានទំហំ32 megapixel ជាប្រភេទកាមេរ៉ា AI ដែលអាចសម្គាល់ប្លង់បានចំនួន8ប្លង់ចំណែកកាមេរ៉ាក្រោយរបស់វាមានចំនួន4គ្រាប់មួយគ្រាប់ខាងលើមានទំហំ16 megapixel ជាប្លង់ទូលាយឬក៏អាចហៅបានថា Super Ultra Wide Angle Lens សម្រាប់ថតប្លង់ទេសភាពឬអាគារខ្ពស់និងមួយគ្រាប់កណ្ដាលមានទំហំ48 megapixel ជាប្លង់ទូទៅឬក៏អាចហៅបានថា Wide Angle Lens វាភ្ជាប់មកជាមួយនឹងបច្ចេកវិទ្យាថ្មីដែល Huawei បានហៅឈ្មោះថា AI Ultra Clarity ហើយកាមេរ៉ាទី3ជាប្រភេទ Pocket Lens សម្រាប់ជំនួយថតប្លង់ Real Background ដែលមានទំហំ2 megapixel ហើយមួយគ្រាប់ចុងក្រោយសម្រាប់ថតប្លង់គៀកប្រវែង4 cm ជាប្រភេទ Macro ដែលមានទំហំ2 megapixel Huawei Nova 5T បំពាក់ដោយបន្ទះ chip Kirin 980ដូចបងប្អូនជីដូនមួយរបស់វា P30 Pro និង Mate 20 Pro ដែរហើយជាពិសេស Huawei Nova 5T បំពាក់ដោយ GPU Turbo ចំនួនទី3ដែលអាចជំនួយក្នុងការលេងហ្គេមធំៗនិងរក្សាថាមពលថ្មរហូតដល់25ហ្គេមHuawei Nova 5T បំពាក់ជាមួយនឹង memory ចំនួន 128GB ជាមួយនឹង RAM ចំនួន 8GB និងមានទំហំថ្ម 3750 mAh បំពាក់មកជាមួយនឹងបច្ចេកវិទ្យាសាកថ្មល្បឿនលឿនទំហំ 22.5W Super Charger Technology សាកថ្មរយៈពេល30នាទីទទួលបានថាមពលថ្មរហូតដល់ 50% បាទជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ហាងលក់ទូរស័ព្ទដៃ Nana Computer ដែលបានឧបត្ថម្ភទូរស័ព្ទ Huawei Nova 5T សម្រាប់ឲ្យខ្ញុំបានធ្វើការ review និងធ្វើការប្រើប្រាស់ហើយហាងលក់ទូរស័ព្ទដៃ Nana Computer មានលក់ទូរស័ព្ទដៃ Huawei គ្រប់ប្រភេទលក់កុំព្យូទ័រគ្រប់ប្រភេទដូចជា Acer, Dell, Asus ឡើងទៅហើយសម្រាប់ថ្ងៃទី12 13 14ហាង Nana Computer នឹងមានការ promotion ពិសេសចំពោះការជាវឬទូរស័ព្ទដៃ Huawei model ណាមួយនិងឬក៏កុំព្យូទ័រ model ណាមួយនឹងមានការបញ្ចុះតម្លៃពិសេសហើយនឹងថែមកាដូជាច្រើនសម្រាប់ថ្ងៃទី12 13 14ក្នុងឱកាសបុណ្យរំទូកខេត្តបាត់ដំបងនេះដែរបាទហើយសម្រាប់អតិថិជនដែលគាត់ចង់ទៅជាវឬក៏ទៅទិញនៅសេវាកម្មណាមួយពី Nana Computer ដូចជាគ្រឿងអេឡិចត្រូនិកផ្សេងៗមានទាំងអស់ហ្នឹងហើយ Nana Computer ស្ថិតនៅផ្លូវលេខ3នៅឈៀកទល់មុខធនាគារក្រហមភ្លើងស្តុបពីធ្នូហ្នឹងហើយសូមក៏សូមអរគុណដូចគ្នាដែរចំពោះអ្នកតាមដានទស្សនាទាំងអស់ដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយ like page ហើយនិងជួយ subscribe channel YouTube របស់ខ្ញុំមួយផងបាទសូមអរគុណ